ខ្ញុំដឹងគម្រោងហ៊ុនសែនមួយទៀតពួកក្នុងគណៈបកប្រជាជនគេប្រាប់ខ្ញុំគេស្រឡាញ់យើងច្រើនណាស់នៅក្នុងជួរគណៈបកប្រជាជននោះគេចាំតែឱកាសនឹងទេគេគង់តែងឹបទូសពីខាងក្នុងជួរគណៈបកប្រជាជនក្នុងកងទ័ពដែលថាហ៊ុនសែនគាត់បញ្ជាល្បិចហ៊ុនសែននេះគេទៅបង្ករឿងជាមួយប្រទេសឡាវឥឡូវនេះគេកំពុងធ្វើឲ្យងុំងុំហ្នឹងបងប្អូនគេបកាត់ភ្លើងអីហ្នឹងប៉ុន្តែចាប់ពីថ្ងៃ5 6 7វិច្ឆិកាមុនខ្ញុំទៅដល់ប្រហែលថ្ងៃមុនណាគេឲ្យផ្ទុះអាវុធអញ្ចឹងបើយើងនិយាយមុនណាហើយយើងប្រាប់អន្តរជាតិយើងប្រាប់អង្គការសហជីវជាតិឲ្យដឹងថាអាការផ្ទុះអាវុធថ្ងៃ5ថ្ងៃ6វិច្ឆិកាហ្នឹងខ្លាំងខ្លាយអានោះល្បិចហ៊ុនសែនហើយល្បិចហ៊ុនសែនព្រោះដល់ខ្ញុំចិត្តទៅដល់ថាលើអូកុំរវល់សំរងស៊ីឥឡូវយើងកំពុងច្បាំងជាមួយលាវសុំប្រមូលកម្លាំងប្រជាពលរដ្ឋអីទៅទប់ជាមួយលាវប៉ុន្តែអានោះក៏ល្អមួយយ៉ាងដែរបងប្អូនឲ្យទប់ជាមួយលាវប៉ុន្តែបំពាក់អាវុធមានកំភ្លើងមានអីគ្រប់គ្នាចាប់តែទេអានោះល្បាញ់ហ៊ុនសែនឲ្យលេងជាមួយលាវទេពួកយើងមកការពារសំរងស៊ីវិញ